បើយើងមានសេចក្តីជំនឿតើនឹងមានរឿងអ្វីកើតឡើងនៅជុំវិញខ្លួនយើងតាមរយៈម៉ាថាយជំពូក9ខ27សូមយើងឆ្លាក់ព្រះហឫទ័យរបស់ព្រះដែលទ្រង់ចង់ឲ្យយើងស្គាល់នៅសប្តាហ៍នេះសូមមើលជំពូក9ខ27កំពុងដែលព្រះយេស៊ូវទ្រង់យាងចេញពីទីនោះទៅនោះមានមនុស្សខ្វាក់2នាក់តាមទ្រង់ទាំងស្រែកថាអោព្រះរាជបុត្រាលោកដាវីតអើយសូមទ្រង់ប្រោះមេត្តាដល់យើងខ្ញុំផងការបានយាងចូលទៅក្នុងផ្ទះនោះអ្នកខ្វាក់ទាំងពីរក៏មកឯទ្រង់ហើយទ្រង់មានបន្ទូលសួរថាតើអ្នកជឿថាខ្ញុំអាចនឹងធ្វើការនេះបានឬទេអ្នកទាំងពីរទូលថាជឿហើយព្រះម្ចាស់អើយនោះទ្រង់ក៏ពោភ្នែកគេដោយបន្ទូលថាដូចម្ដេចចូលឲ្យបានដូចសេចក្តីជំនឿរបស់អ្នកចុះភ្នែកគេក៏បានភ្លឺឡើងរួចទ្រង់ហាមផ្ដាច់ថានែកុំឲ្យអ្នកណាដឹងការនេះឲ្យសោះណាស់តែការគេចេញទៅហើយនោះក៏ផ្សាយប្រាប់ពីទ្រង់សុខសាយពេញក្នុងស្រុកនោះនៅត្រង់នេះយើងអាចឃើញថាមូលហេតុដែលបុរសខ្វាក់ទាំងពីរនាក់បានមើលឃើញឡើងវិញគឺដោយសារពួកគេមានសេចក្តីជំនឿតើពួកគេមានសេចក្តីជំនឿលើអ្នកណាគឺមានសេចក្តីជំនឿលើព្រះយេស៊ូវពេលព្រះយេស៊ូវសួរថាតើអ្នកជឿថាខ្ញុំអាចនឹងធ្វើការនេះបានឬទេពួកគេឆ្លើយថាជឿហើយព្រះម្ចាស់អើយទ្រង់បន្ទូលថាចូលឲ្យបានដូចសេចក្តីជំនឿរបស់អ្នកចុះព្រះបន្ទូលទាំងអស់ក្នុងគម្ពីរទាំង66កាន់សុទ្ធតែជាព្រះបន្ទូលរបស់ព្រះដែលពេញដោយព្រះគុណនិងមានតម្លៃប៉ុន្តែនេះជាខគម្ពីរដែលតែងតែឆ្លាក់នៅក្នុងចិត្តរបស់ខ្ញុំដោយសារព្រះមានបន្ទូលថាចូលឲ្យបានដូចសេចក្តីជំនឿរបស់អ្នកចុះបើយើងមានសេចក្តីជំនឿអ្វីៗនឹងបានសម្រេចមែនទេដោយមានសេចក្តីជំនឿដំណឹងល្អបានផ្សព្វផ្សាយនៅអាមេរិកខាងជើងជាតំបន់ស្ងួតហួតហែងនៃដំណឹងល្អដំណឹងល្អនៅអាមេរិកខាងត្បូងក៏ដូចគ្នាដែរដំណឹងល្អនៅអឺរ៉ុបនៅអាហ្វ្រិកនៅអាស៊ីនិងនៅអូសេអានីទាំងអស់ក៏ដូចគ្នាដែរគ្មានកន្លែងណាក្នុងពិភពលោកដែលដំណឹងល្អមិនបានផ្សព្វផ្សាយទេព្រះមានបន្ទូលថាចូលឲ្យបានដូចសេចក្តីជំនឿរបស់អ្នកចុះអញ្ចឹងតើយើងត្រូវមានសេចក្តីជំនឿតាមព្រះបន្ទូលរបស់ព្រះដែលបានមានបន្ទូលឬក៏គួរតែសង្ស័យនិងមិនទុកចិត្តដោយមិនមានសេចក្តីជំនឿលើទ្រង់បន្ទាប់ពីបានធ្វើកិច្ចការដំណឹងល្អទាំងអស់ដោយសេចក្តីជំនឿតើមានលទ្ធផលដូចម្តេចដែរនៅសប្តាហ៍នេះមានព្រះវិហារនៅអាមេរិកខាងជើងព្រះវិហារនៅអាមេរិកខាងត្បូងព្រះវិហារនៅអាហ្វ្រិកព្រះវិហារនៅអឺរ៉ុបព្រះវិហារនៅអូសេអានីនិងព្រះវិហារនៅអាស៊ីតើមានកន្លែងណានៅលើពិភពលោកដែលស៊ីយ៉ូនរបស់ព្រះមិនត្រូវបានតាំងឡើងទេពេលយើងចាប់ផ្ដើមផ្សព្វផ្សាយដំបូងគ្មានព្រះវិហារណាមួយនៅលើពិភពលោកទេប៉ុន្តែព្រះបានប្រាប់យើងឲ្យមានជំនឿថាដំណឹងល្អនេះនឹងត្រូវផ្សាយនៅសាម៉ារីនិងដល់ចុងផែនដីបំផុតខ្ញុំជឿព្រោះនេះជាព្រះបន្ទូលរបស់ព្រះបើខ្ញុំធ្វើដោយសមត្ថភាពរបស់ខ្ញុំមិនអាចជឿបានទេប៉ុន្តែដោយសារជាព្រះបន្ទូលរបស់ព្រះទើបខ្ញុំជឿពេលក្រឡេកមើលអ្វីដែលបានចាប់ផ្ដើមដោយសេចក្តីជំនឿយើងមិនអាចជួយអ្វីបានទេក្រៅពីដឹងថាយើងគ្រាន់តែព្រោះគ្រាប់ពូជនៅពីពេញពិភពលោកប៉ុណ្ណោះព្រះជាអ្នកដែលបានធ្វើឲ្យដោះឡើងចេញពន្លកជាផ្កាហើយធ្វើឲ្យคล้ายជាផលផ្លែដ៏ល្អដូច្នេះហើយជំនួសឲ្យការសង្ស័យការមិនទុកចិត្តនិងការស្ទាក់ស្ទើរពេលយើងផ្សព្វផ្សាយដំណឹងល្អតើយើងគួរធ្វើដូចម្តេចព្រះប្រាប់យើងថានឹងសម្រេចតាមសេចក្តីជំនឿយើងសូមគុំបារម្ភអីអ្វីដែលអ្នករាល់គ្នាបានចាប់ផ្ដើមដោយមានជំនឿថានឹងបានសម្រេចនោះប្រកាសជានឹងធ្វើបានគ្រប់ទីកន្លែង